ក៏បានចូលរួមបុណ្យសម្រាប់កសាងក្នុងវត្តប្រាសាទស្រះកណ្ដាលចាស់ផងដែរលោកអ្នកសប្បុរសជាទីមេត្រីនៅថ្ងៃសុក្រ9រោចខែចេឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2565ត្រូវនៅថ្ងៃទី4ខែមិថុនាឆ្នាំ2021ក្នុងថ្ងៃនេះព្រះធម្មាលង្ការមុនីចន្ទសុជុនព្រះគ្រូចន្ទធិការវត្តប្រាសាទស្រះកណ្ដាលខ្ចាស់បាននិមន្តទៅទទួលផតថ្ងៃត្រង់និងផ្ដល់អាវ័តខ្លីដល់ពុទ្ធបរិស័ទនៅវត្តនគរធរទីក្រុងសាន់ហ្វ្រាន់ស៊ីស្កូសហរដ្ឋអាមេរិកហើយពុទ្ធបរិស័ទក្នុងទីនោះក៏បានចូលរួមបុណ្យសម្រាប់កសាងក្នុងវត្តប្រាសាទស្រះកណ្ដាលខ្ចាស់ផងដែរបន្ទាប់មកព្រះអង្គគ្រូបានបន្តដំណើរចេញពីទីក្រុងសាន់ហ្វ្រាន់ស៊ីស្កូទៅកាន់រដ្ឋឡរីដាសូមអរគុណចំពោះទឹកចិត្តដ៏ល្អរបស់ព្រះសង្ឃនិងពុទ្ធបរិស័ទគ្រប់រូបដែលបានទទួលស្វាគមន៍ព្រះអង្គគ្រូយ៉ាងកក់ក្ដៅសូមអនុមោទនាបុណ្យនិងមានសុខភាពល្អជោគជ័យគ្រប់ភារកិច្ចចំណែកឯនៅក្នុងវត្តប្រាសាទស្រះកណ្ដាលខ្ចាស់ឯនេះវិញពុទ្ធបរិស័ទនៅក្នុងស្រុកមង្គលបុរីនិងក្នុងក្រុងស្រីសោភ័ណ្ឌបានចូលរួមទ្រទ្រង់ការសិក្សារៀនសូត្រនិងទ្រទ្រង់វិស័យកសាងជាពិសេសគឺថ្វាយបង្គំពុទ្ធស្ថាននានានៅក្នុងវត្តដោយមើលឃើញការពីក្នុងកម្មវិធីបុណ្យធំធំនានាមានបុណ្យកឋិនទាននាពេលកន្លងមកនេះគ្មានកន្លែងសម្រាប់ចតរថយន្តព្រះអង្គគ្រូក៏បានសម្រេចប្រតិយកសាងនៅចំណតរថយន្តនេះឡើងដើម្បីសម្រួលដល់ពុទ្ធបរិស័ទដែលបានអញ្ជើញមកដល់វត្តប្រសិនបើសាធុសប្បុរសពុទ្ធបរិស័ទប្រុសស្រីក្នុងនិងក្រៅប្រទេសមានសទ្ធាជ្រះថ្លាចូលរួមជាវដី1ការ៉េមានតម្លៃ6000រៀលស្មើនឹង1ដុល្លារ5កាក់និងចូលរួមចាក់ដី1ឡានតម្លៃ25000រៀលស្មើនឹង6ដុល្លារជាចុងបញ្ចប់នេះយើងខ្ញុំទាំងអស់គ្នាជាអាចារ្យគណៈកម្មការសូមជូនពរពុទ្ធបរិស័ទទាំងអស់បានជួបប្រទះនឹងពុទ្ធពរ4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីឃ្លៀងឃ្លាតឡើយសុខោបញ្ញសៈឧជយោការសន្សំបុណ្យរមែងនាំមកនៅសេចក្តីសុខសូមអរព្រះគុណនិងសូមអរគុណ